ំលោកអីនៅមិនសើសំបោក្រមុំមិនថាត្រង់ទេឬស្រុកខ្ញុំក្រមុំទៅទីក្រុងអូនពេលមានបនទៀមដងម្ដងបងបងត្រេកអស់ទៅហុំស្រណងអើយសែនស្រណងរំចងនៅប្រមុំណាត្រង់ទឹកមេត្រាបងនៅគំព្រីឯកាសង្សារចលបងហើជួបអូនតែថ្ងៃជួឆ្នាំកាមអើយដឹកអបតែក្នើយជប់នាងរំនឹងត្រានត្រើយថ្ងៃក្រោយទៅចលបងទៀតត្រានត្រើយថ្ងៃក្រោយទៅចោលបងទៀត